ไงที่มาเผยแบบมวยไทยเมษาชนำปีปอนดับปีปอนมาเผยมวยนี่คือคุบแบบมวยชนำฮะในการบัดบองชีวิตระบอบโลกอุปกรณ์ระบอบโลกอดับประสมัยคือโลกชุดปฏิกิจกรรมจนประชดอะไรใบชุมพลในขนมปฏิกรรมเชียร์ในขนมคุบรอชนำและสมัยในขนมปฏิกรรมเชียร์ทั้งไงนี่ជាគូបប្រមូលឆ្នាំមិនមានវត្តមានឧត្តមរដ្ឋសម័យនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែការរៀបចំគូបនឹងប្រព្រឹត្តទៅយ៉ាងដូចម្តេចដែររដ្ឋសម័យអាចឲ្យដឹងបានទេបាទបាទបងខ្ញុំសូមនិយាយបកក្រោយតិចឆ្នាំមុនថ្ងៃនេះពួកយើងបានធ្វើគូបនៅស្រុកប្រវៀងខេត្តព្រះវិហារចាំមិនភ្លេចទេអនុស្សាវរីយ៍គឺយើងរត់មកយប់តូភ្លឺហ្នឹងគឺពួកខាងក្រសួងបរិស្ថាននិងមន្ត្រីរដ្ឋាភិបាលក៏តាមយើងមិនអោយយើងធ្វើខូបធ្វើឲ្យបានដល់រត់ចូលក្នុងប្រៃទំយប់អាហ្នឹងយើងរំលឹកពីឆ្នាំមុនប៉ុន្តែឆ្នាំនេះគឺมันមានវត្តមានខ្ញុំនៅស្រុកខ្មែរទេហើយខ្ញុំនៅសហរដ្ឋអាមេរិកនេះប៉ុន្តែយើងដឹងស្រាប់ហើយបញ្ហាសត្វថ្ងៃស្រុកខ្មែរគឺមានបញ្ហាកូវីដខ្លាំងហើយសម្បីតការបិទហ្នឹងគឺសឹងតែខ្ទប់ចេញតែពីបន្ទប់មក1ម៉ែត្រ4ជ្រុងបានផងប៉ុន្តែយើងនៅតែមានយុទ្ធសាស្ត្រក្នុងការធ្វើការតាមបណ្ដាញសង្គម Facebook តាមបណ្ដាញ online អំពីបញ្ហាជំនួយចិត្តកម្មនេះហើយយើងមានការចូលរួមជាមួយសកម្មជនចម្រុះនៅថ្ងៃស្អែកយើងនឹងធ្វើនៅវេលាម៉ោង9ដល់ម៉ោង11អំពីបញ្ហាវិជ្ជាសាជំនួយការស្លាប់របស់រុជុតវិធីនេះហើយក្នុងនោះមានអ្នកសារព័ត៌មានឯករាជ្យមានសកម្មជនប្រៃឡង់មានអ្នកដែលធ្លាប់ធ្វើការមួយគាត់នឹងហើយចំពោះបញ្ហានេះយើងគិតថាប្រជាពលរដ្ឋគាត់នៅផ្ទះគាត់មានពេលអាចមើលពីបញ្ហានេះច្រើនដែរហើយយើងយុទ្ធនាការស្របផ្លេចគឺយើងធ្វើតាមអនឡាញនៅខែស្អែកម៉ោង9ព្រឹកហើយក្រុមការងាររបស់យើងនៅទីនោះគឺពាក្យច្រើនគឺសត្វតែជាសកម្មជនប្រៃឈើហើយដល់ឡែករឿងមួយទៀតដែលយើងនៅសហរដ្ឋអាមេរិកនេះក៏យើងមានពិធីបន់ខួបគាត់ធំមួយដែរគឺយើងធ្វើនៅវត្តភ្នំសរៃនៅថ្ងៃទី8ឧសភា2021គឺខែថ្ងៃ8ខែ5នេះនៅវត្តភ្នំសរៃនៅរដ្ឋ Massachusetts ហើយក្នុងនោះក៏យើងមានតំណាងមន្ត្រីធំធំអ្នកមុខអ្នកការរបស់ឋានរបស់សហរដ្ឋអាមេរិកគាត់មកចូលរួមមួយចំនួនដែរបាទតែមិនដឹងថាគាត់ចូលរួមបានកម្រិតណាហើយមានសូមឲ្យប្រជាពលរដ្ឋខ្មែរនឹងចូលរួមមកច្រើននៅវត្តភ្នំសរៃដែរយើងដឹងស្រាប់វត្តភ្នំសរៃគឺមានព្រះអង្គបុត្របន្ទិញគាត់ដែលជាអ្នកស្នេហាជាតិអ្នកស្នេហាប្រៃឈើនឹងគាត់ព្រួយផ្ដើមក្នុងការធ្វើឲ្យពួកខ្ញុំនេះបាទហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់ព្រះអង្គដែរដែលព្រះអង្គតែងតែយកចិត្តទុកដាក់ចំពោះទុកលំបាករបស់ប្រជាពលរដ្ឋហើយគឺជាពិសេសគឺការគ្រប់គ្រងលើវិស័យដែលអ្នកស្លាប់នៅស្នាថាជាតិហ្នឹងហូចលោកគាត់បានផ្ដល់ជាកន្លែងដើម្បីខ្ញុំធ្វើបន់ពុកបានហើយបន់នេះប្រហែលជាអាចធ្វើធំតែអាចមានមន្ត្រីមួយចំនួនចូលរួមបាទបាទអរគុណយើងនឹងតាមដានមើលស្ថានភាពនៃការចូលរួមបន់ខូបគម្រប9ឆ្នាំនៃមរណភាពលោកជីវវិធីបាទក្នុងខូប9ឆ្នាំនេះដែរនៅតាមបណ្ដាញសង្គម Facebook ដូចរស្មីបានប្រាប់លោកអ្នកស្ដាប់មុននេះបន្តិចហើយថាអត់មានឱកាសដោយសារតែបញ្ហាជំងឺ Covid និងការរឹតបន្តឹងរបស់អាជ្ញាធរដូចកាលពីឆ្នាំមុនអញ្ចឹងផងនោះมันអាចធ្វើលក្ខណៈជាសាធារណៈឬក៏ទ្រង់ទេធំបានទេនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែធ្វើនៅតាម online តាមប្រព័ន្ធអ៊ីនធឺណិតតាមបណ្ដាញសង្គម Facebook YouTube អីជាដើមនៅក្នុងប្រមាណថ្ងៃនេះខ្ញុំក៏បានឃើញដែរនៅតាមបណ្ដាញសង្គម Facebook និង YouTube ឃើញប្រជាពលរដ្ឋអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានបដូរ frame ឬក៏ zoom នៃរូបថតនៃ profile របស់ខ្លួននឹងដោយដាក់រំលឹកខួប9ឆ្នាំនៃមរណភាពលោកឈុតវទីសកម្មភាពសកម្មជនការពារប្រៃឈើដល់3ឈ្មោះហើយក្នុងនោះដែរខ្ញុំក៏ឃើញមានការប្រផុសនៅយុទ្ធនាការតាម online ដែរអំពីថាតើលោកអ្នកចង់និយាយអ្វីទៅលោកឈុតវុធីនៅក្នុងខួប9ឆ្នាំនៃមរណភាពរបស់លោកនេះហើយថានឹងប្រមូលសារនេះទៅផលិតជាវីដេអូខ្លីផងតាក់ទងនឹងសាររបស់លោកអ្នកដែលបានសរសេរនឹងបញ្ចេញមតិយោបល់ទៅលោកឈុតវុធីនៅក្នុងខួប9ឆ្នាំនេះតើការប្រមូលសាររបស់លោកអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលចង់និយាយចង់មានមតិផ្ដាំឬមួយក៏សរសេរលិខិតចំហទៅលោកឈុតវុធីនោះនឹងចងនឹងខ្ទៀមចងក្រងជាវីដេអូនេះផងនេះនៅក្នុងគោលដៅអ្វីដែររស្មីបាទបាទយើងនឹងស្រាប់ហើយថាលោកឈុតវុធីគឺឆន្ទៈរបស់គាត់គឺចង់ការពារប្រជាខ្មែរបន្តទៀតអញ្ចឹងហើយយើងផ្ដោតខ្លាំងទៅលើយុវជនបន្តវេនក្នុងនោះក៏មានតាំងពីការបាត់បង់លោកឈុតវុធីទៅតាមមានអីផ្លែកតាមដល់បច្ចុប្បន្នមានអីផ្លែកមានអីរីចម្រើនអីគេអញ្ចឹងហើយយើងចង់បានមតិយោបល់របស់បងប្អូនប្រជាពលរដ្ឋជាពិសេសយុវជននឹងចង់ដឹងថាតើគាត់មានសារអ្វីខ្លាំងនៅពេលដែលលោកឈុតវុធីបានស្លាប់រយៈពេល9ឆ្នាំហើយ
តែយើងមានគោលកំណត់អ្វីថ្មីក្នុងការបដិបត្តិក្នុងការកាត់ទីនឹងទប់ស្កាត់បាត់មួយព្រៃឈើនេះទៀតដែលយើងដឹងស្រាប់ហើយបច្ចុប្បន្នហ្នឹងគឺមានការកាត់ទន្ទ្រានខ្លាំងមែនតើពេលចឹងហើយយើងគិតថាឥឡូវនេះយើងកំពុងតែប្រមូលឲ្យពីឆន្ទៈនៅមតិម្នាក់ម្នាក់ហ្នឹងដើម្បីយើងយកមកពិនិត្យហាត់ភ្ជាប់ជាមួយនឹងវីដេអូមួយចំនួនដែលពួកគាត់ធ្វើសកម្មភាពបានអរគុណរស្មីដោយសារតែពេលវេលានៃកិច្ចបទសម្ភាសន៍នេះយើងមានពេលកំណត់អញ្ចឹងមួយសំណួរចុងក្រោយរបស់ខ្ញុំសូមឲ្យដោយសង្ខេបចង់បង្ហើបបន្តិចតើមកដល់ពេលនេះដំណើរការរកយុត្តិធម៌និងរកជនដែលដល់នៃពីក្រោយនៅក្រៅខ្នងនៃការសម្លាប់លោកឪពុករបស់លោកនោះមកទល់ពេលនេះមានពលិឺអីថ្មីយ៉ាងនេះទេបាទអចំពោះពួកយើងយើងមានពលិឺដែរហើយយើងកំពុងព្យាយាមធ្វើការជាមួយអន្តរជាតិដែលក្នុងនោះយើងបានប្រមូលជាស្នាមមេដៃជាញាត់ចំនួន70,000នាក់ហើយមកដល់ពេលបច្ចុប្បន្នយើងគិតថាផ្ទុំគម្រប់ថា100,000នាក់យើងនឹងព្យាយាមធ្វើដាក់ទៅអំពីបញ្ហាដំណាលភាពហើយក្នុងនោះក៏មានលោកឈុតវុធីនិងសកម្មជនផ្សេងៗដែលគាត់ត្រូវការរំលែកសម្រាប់ដាក់អភិយុត្តិធម៌ហ្នឹងដើម្បីឲ្យអន្តរជាតិគាត់ជួយមើលឃ្លាំមើលពីព្រោះបើយើងគិតសង្គមទៅលើរដ្ឋាភិបាលខ្មែរយើងគិតថាប្រវត្តិមិនអាចទេពីព្រោះអ្នកដែលពាក់ព័ន្ធហ្នឹងគឺសិតសឹងតែជាមន្ត្រីរដ្ឋាភិបាលទាំងអស់ដែលពាក់ព័ន្ធនៅក្នុងការបាញ់សម្លាប់ដូចជាលោកជាវិជាក្តីលោកឈុតមទីក្តីលោកកែមលីក្តីហ្នឹងគឺសិតសឹងតែជាមន្ត្រីដែលមានអំណាចហើយมันអាចមានកូនប៉ះអឹមកូនកងរាជអាវុធហាត់កូនទាហានក្បៃកំប៉ុងហ៊ានលើកកំភ្លើងតបាញ់លោកឈុតមទីលើកកំភ្លើងតបាញ់លោកកែមលីបានទេលុះត្រាតែមានការបញ្ជាខ្នងធំធំណាស់នៅពីក្រោយហ្នឹងអញ្ចឹងហើយរដ្ឋាភិបាលខ្លួនឯងដឹងសមត្ថភាពខ្លាំងណាស់ថាបើសិនជារុករើឬក៏ស្វែងរកនឹងគឺត្រូវតែចាប់ដាក់គុកមន្ត្រីធំធំនឹងច្រើនអញ្ចឹងហើយក៏វាមិនអាចដូចចឹងនិយាយថាហាទៅវាស្លាក់ខ្ជាក់ទៅវាស្លាយវាប៉ះលើទ្រូងឯងហ្នឹងក៏វាមិនអាចធ្វើបានដែរអញ្ចឹងហើយខ្ញុំគិតថាមានតែអន្តរជាតិទេតែគេអាចកោតទោសបានតែរយៈវិធីចឹងតែបកកក្រុមសម្បត្តិឬក៏ធ្វើអីផ្សេងៗទៀតទៅបាទបាទអរគុណលោកឈើយ៉ាដល់ព្រះស្មីដែលបានចំណាយពេលវេលាដ៏មានតម្លៃហើយនៅក្នុងដំណើរការដល់ក្នុងបេសកកម្មទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកនេះដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីសម្រាប់វេទិកានេះផងដែរបាទហើយជួបគ្នានៅពេលក្រោយទៀតបាទបាទអរគុណបងហើយសូមជម្រាបលាប្រិយមិត្តដែលកំពុងទស្សនាតាមដានវិទ្យុអាស៊ីសេរីរបស់គ្នាបាទអរគុណ